នោះ1ម៉ែត្រ65ទម្ងន់54គីឡូក្រាមស្រុកកំណើតរបស់គេនៅភូមិ23សង្កាត់បឹងកក់2ខណ្ឌគូកោករាជធានីភ្នំពេញបទពិសោធន៍នៅលើសង្វៀនសម្រាប់អង្គុលក្រហម54ដង38ដងឈ្នះ14ដងចាញ់2ដងស្មើនឹងធ្លាប់ខ្លួនឯគូឲ្យសន្លប់និងបោះបង់ការប្រកួតចោលនៅលើសង្វៀន8ដងប្រកួតចុងក្រោយរបស់គេជួបនឹងកីឡាករឡាវវ៉ាងងិនរួមរៀបកីឡានាខនបឋមលទ្ធផលឈ្នះដោយពិន្ទុបាយបង្គំគ្រូរាជប្រលាក់ទ័ពសីមាជាកូនសិស្សរបស់លោកលំសារវ័នមកអាចនៅក្នុងក្លឹបសារវ័នកីឡាអរលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍ដល់កីឡាករប្រជាជាតិកម្ពុជាដែលមកពីក្លឹបសារវ័នកីឡាខាងផាត់ជូតរៀបបុគ្គលឃីវទស្សនកោពកឃីវវ័យរបស់គេ24ឆ្នាំកំពុង1.62ទម្ងន់54គីឡូក្រាមដូចគ្នាសុខកណ្ដាលរបស់គេនៅស្រុកមឿងខេត្តផនកែនបបផ្សំនៅលើសង្វៀនសម្រាប់អង្គរឃីវ78ដង56ដងឈ្នះ18ដងចាញ់4ដងស្មើធ្លាប់ព្រួយដៃគូហើយសន្លប់នៅលើសង្វៀន14ដងប្រកួតចុងក្រោយរបស់គេជួបនឹងកម្ពុជាប៊ុនសុភាលទ្ធផលសន្លប់នៅក្នុងទឹកទី3ហើយបង្គំគ្រូរបៀបពលៈគាត់សីមាជាទូតសារបស់លោកយុទ្ធភូមិវឹកហាត់នៅក្នុងក្លឹបបយុទ្ធភូមិអរលោកលោកស្រីកញ្ញាសូមស្វាគមន៍អ្នកផ្ដាល់មកពីស្រុកលឿនខេត្តកនកែនប្រជាជាតិថៃលេងទីបយុទ្ធភូមិទស្សនិកជនជាទីមេត្រីថ្ងៃនេះគឺការប្រកួតសម្រាប់ពីគូជុំបាទបានគុំគ្រូចាប់ហើយហើយសម្រាប់ថ្ងៃនេះការប្រកួតគូនេះក៏គូចុងក្រោយដែរបាទវាឡៃស៊ីណាគេអ្នកដឹកនាំការប្រកួតបាទចាំមើលប្រាប់ទឹកនៅលើសង្វៀនអ្នកណាមានប្រៀបជាងផ្លាក់ធីបគេមានមួយបន្ទុកក្នុងដៃផាន់ផាយុទ្ធមាន3បន្ទុកទៅហើយបាទ3បន្ទុកបន្ថែមបានទៅលើកម្ពុជារីក៏ថៃត្រៀមប្រកួតប្រកួតប្រកួតវិលជុំសង្សំបន្ទររវាងកម្ពុជាជាមួយនឹងថៃទឹកទី1រង្វាន់ទឹកទី1រង្វាន់ចាប់ដើមហើយក៏យកឱកាសនេះបានមកគុណដែរថាបច្ចៈបឋមគឺត្រាក់ទ័រគូបូតាគេត្រាក់ទ័រដែលមានកម្លាំងខ្លាំងប្រើធនសន្សំសំចៃមិនថាការងាររៀបចំនៃខ្សែចម្ការការងារដាំដុះការងារប្រមូលផលពេញត្រាក់ទ័រគូបូតាថ្ងៃនេះក្រុមហ៊ុនគូបូតានឹងជួយបង់ប្រាក់ពន្ធរហូតដល់$200ដុល្លារសហរដ្ឋអាមេរិកសន្តិកម្មភ្នាក់ងារចែកចាយគូបូតាទូទាំងប្រទេសដែលនៅជិតគេអាឋានរបស់លោកអ្នកឥឡូវយើងទស្សនាផ្លាំងជីវិតប្រើកណ្ដាប់ដៃជួយ
បាទចំណូលរបស់ផាន់ផាជូតបាទផាន់ជូតនេះដើមកំណើតប្រកបដើមទេបាទវាចាប់ផ្ទះគេនៅឯកណាតណៃជាបាទស្រុកកំណើតគេដាក់នៅភូមិពេញតែម្ដងបាទគេតាមទៅក្នុងពេញបាទកាត់ទៅកាត់ទូភូមិរីទៅនេះក្នុងពេញហើយបាទជាមួយនឹងថៃអ្នកស្រុកមើលខេត្តខនកែយើងទស្សនាខោជើងជួយប្រយុទ្ធបាទយើងចូលមួយសានបាទយើងចូលមកកាយអត់ទេក្តាប់ដៃទៅវិញរបស់បាទយុទ្ធបាទអត់ទេក៏ជួយចូលដូចនេះបាទដៃចូលសាសនាអត់ដែរគេនិយាយប្រៀបជាមួយអ្នកណាបីមួយទេទឹកប្រាក់ចំណាយទាំងស្រុង15,500ដុល្លារទស្សនាយុទ្ធអ្នកឈ្នះលេខ1មិនដឹងបានមិនដឹងថៃមិនដឹងថាឡើងទេបាទ5,000ដុល្លាររបស់អ្នកឈ្នះបាទឯងនៅវាយរាល់អាទិត្យប្រគួតយកលុយទៅតាមធម្មតាទេលុយសេងទៅបាទបាយមករដូវកាលចូល10,000ដុល្លារដែរណាបាទរោណាបានអូពូជវិញសើរបស់ផាត់ទឹកក្រោមក្តាប់ដៃខ្លាំងទឹកជួយសើមកវិញបាទប៉ិនមិនត្រីរបស់បាទរបស់ពីនេះលេខថាលម្អមកប៉ិនមកបាទប៉ារ៉ាប៉ាពូជវិញចង់យ៉ាប់ទឹកហើយបើសិនជាបាទគិតបាទប៉ារ៉ាប៉ាម្ដងហើយបាទឡាបាទឡាសលីយាយនិយាយទឹកស្វាដាក់ក្បាលយូបាល់យូបាទលេងទីមីទឹកទីជុំទី1របស់គេជួបលម្អយុធាគឺឆ្លាក់ទឹកទី3ហើយមកប៉ាផានបាត់យុទ្ធបាទមើលមើលថ្ងៃនេះគេប៉ះជាមួយនឹងផានបាត់យុទ្ធតើគេអាចយកឈ្នះផានបាត់យុទ្ធបានទេបាទផានបាត់យុទ្ធនេះគេមាន3ពិន្ទុដែរគេឈ្នះពិន្ទុឡាវបាទបាទទឹកទី1ចិត្តចាប់ហើយអញ្ញាកណាគឺឡាំងស៊ីណាបាទគាត់ឆ្វេងរបស់ផានយុទ្ធបាទគាត់ក្រោមបាត់យុទ្ធវាយឆ្វេងឆ្នាំត្រៀមជាប់លែងទីមិនធ្វើអីទេអត់ឡើយទៅធំនេះគឺចាប់ហៅបាត់យុទ្ធរុញទៅគៀនសងវិញបបៃដល់អញ្ញាកណាទៅហើយពួកដៃគ្នាមួយវាយឆ្វេងវាយឆ្វេងស្នាមសងទាត់បញ្ជូនឆ្វេងទៀតរបស់ផាន់បាត់យុទ្ធកីឡាករមក2សាឡវ័នកីឡាទាត់ស្នាមមួយទៀតចង់មកបាត់ជួងវាយកែងមកអត់ចាប់ពួកដៃខ្ទាស់ជើងរបស់ផ្លែងទៀតដួលប្រាដួលមកវិញមើលមកវិញបានចំណិតសក្តាក្រោយខេមចាំងជាមួយនឹងរដ្ឋអតិតបាទទឹកទី1បាញ់ភិបទឹកទី2ឡើងភិបរលកាយចូលចូលមកចូលបាទយុទ្ធខំបាចូលឡាក់ស៊ីណាអាភិបបាទយុទ្ធប្រាកណ្ដាប់ដល់ហើយបាទមួយពីរចាំឲ្យមកចូលគ្រាន់តែចលោប៉ះគ្នាអ៊ូហូចកុងផាត់យុទ្ធបាទចកុងឡើងភិបឡើងភិបអោបោះចកុងឡើងភិបកាត់បាទបាទយុទ្ធទួលមកគូបន្តិចដែរវាយគេរញ៉ាយរ៉ាឲ្យវាយឲ្យទួចជ័យជ្រៃរបស់បាទយុទ្ធបាទបង្កោតក្រហមកម្ពុជាបង្កោតធ្វើថៃបាទ4គូសម្រាប់ទាំងអស់បាទគូរឡាហើយបាទបងការប្រកួតទាំងអស់យើងមើលអូនគូទី5នេះគូទី5ឲ្យមិនអាប5ទឹកទៅឲ្យចាប់បានគេបាទមិនចឹងវិញគូចាំពីនេះជាកម្មដល់មក9ណាគូទី5ដល់លំអញ្ញាកណ្ដាលឲ្យចាប់អស់បាយទៀតឡានគិតនៅតែចូលចំហររងតាមទី2បាទយុទ្ធមានឱកាសចូលឆ្វេងក្តាប់ដៃទួយជើងកាត់ក្តាប់ខ្លាំងទៀតបាទរត់ឆ្វេងរបស់ផាត់យុទ្ធកាយក្តាប់ផាត់យុទ្ធក្តាប់ទៀតទៅវិញបាទផាត់ដៃជើងឆ្វេងរបស់ថៃជើងឆ្វេងរបស់ផាត់យុទ្ធបាទផាត់យុទ្ធនេះគេថាដៃអង្គស្ដាំល្អណាស់ក្តាប់ដៃស្ដាំទៅជាមួយហើយក៏អត់ដៃគ្រៀមមួយសិនបាំងអញ្ញាក្តាប់បាំងអញ្ញាក្តាប់ជគងរបស់ផាត់យុទ្ធទួយជើងរបស់ផាត់យុទ្ធអត់ឯកថៃទៀតបាទតែទីព្រីចូលទៀតអញ្ញាកណ្ដាលដាក់ដៃជ្រុះវាយមហាធម្មឡាបាទ
ជួយចលោះអត់ត្រូវខ្លាំងចិត្តអូហូកាយបាត់ពីចឹងក៏ដល់ណារបៀបអូនឯងនេះបាទយកមានឱកាសឬយ៉ាងម៉េចអ្នកខាងគូកោគឺទីភ្នំពេញមកជួយតាមរបស់ខ្លាំងគេឡានទៀតហើយផាត់ជុំដល់កែងឡានស្ដាំពេញតំបន់អុយបាទចាក់ជំនក្រៅទៅមកផ្លាស់ទីជុំមួយទៀតបាទជំនបាំងនឹងកោគៀវបាទគេអញ្ញាណាឡើយពីណាទៀតបាទចូលបាទជុំប្រាកដដែរបាទផាត់ជុំជើងទៅប្រសើរពេញសប្ដាហ៍នេះពីនេះនឹងមិនតន់លុបជើងមកនៅតែជំនុំឲ្យនឹងដៃកែងបាទបាទចំនួនជើងនៃការទាត់អត់បានទៅទុំគេអូយអាយនិយាយថាជួយតែសំរាប់ជើងមួយទៅវិញម្នាក់មើលមួយជើងជួយអាចូលបាទចំណោះគ្នាដល់ទី7ចិត្តចាប់ដែរឡានទឹកធំអង្គជាប់ថាផាត់ទឹកធំអង្គជាប់ដូចគ្នាអូជើងស្ដាំខ្លាំងទៀតបាទយកដល់កណ្ដាប់ដៃកាយស្ដាប់កាយដូចស្ដាប់មួយគ្នាបាទឯងស្មាត់កាយជួយជួយជើងបាទអោបជាប់ទៅដៃទៀតអ្នកក្រានមានការធ្ងន់ទៅយ៉ាងបាទទឹកទី2នេះចំនួនទឹកទី3មរណៈមួយអ្នកណាមិនទៅអូគូកាយលើបាទអោបជំនុំស្ដាំជួយជួយគ្នាតែជាមួយបាទចាប់ទឹកល្មមចាប់ទឹកទី2បាទទឹកទី3ទៅសិលកជន round 3បាទបង្គោលក្រហមគឺផានប្រយុទ្ធកម្ពុជាហើយខៀវគឺផ្លែងធីបបយុទ្ធភូមិបាទប្រជាជនចាក់ថៃរលាកតពីរូបនេះគឺកម្ពុជាយើងជុំទី1បាទជុំទីលៀបឲ្យបន្ទូលក្នុងដៃហើយផ្លែងធីបគេមានតែមួយបន្ទូលទេគឺចាញ់បាទចាញ់បុណ្យទាសឡប់ពេលថ្ងៃនេះគេស្វែងរកបីបន្ទូលបានទេបាទបាជបុផានយុទ្ធបាទខ្លាំងដែរបានលំលំផងបាទក៏សូមជម្រាបជូនទស្សនិកជនដែរបាទសប្តាហ៍ក្រោយពីគូដដែលសារកបាត់គូតាប្រភេទប្រព័ន្ធ54គីឡូក្រាមខំច័ន្ទបាទខំច័ន្ទទីប៉ះជាមួយនឹងសែងសូរិយៈឡាវហើយមកគូទៀតនឹងក៏រត់អតិតបាទទីប៉ះជាមួយនឹងវ៉ាងនឹងឡាវដូចគ្នាចឹងសប្តាហ៍ក្រោយកម្ពុជាផ្លាស់ឡាវទៅ2បាទហើយក៏ប្រគល់មកក្នុងជុំទី2ដែរហើយសប្តាហ៍ក្រោយដូចគ្នាថ្ងៃសៅរ៍បាទថ្ងៃសៅរ៍ក៏យើងមាន2គូដែរសប្តាហ៍ក្រោយបាទសប្តាហ៍ក្រោយនេះគឺថ្ងៃសៅរ៍នៅសង្កួតបឹងស្នោបាទគឺកម្ពុជាស្រាវុនស្គីគឺមានច័ន្ទចម្រើនហើយនឹងឡាវចន្ទ្រាគេនឹងដឹកថ្ងៃនេះធ្វើការប្រកួតដល់ស្រុកប្រទេសជាមួយនឹងថៃដូចនេះបាទឥឡូវកញ្ញាចាំមកទស្សនាការប្រកួតវិញបាទសម្រុកទៅសម្រុកមកបាទកែងបុករបស់ផាត់យុទ្ធបាទទោះបាទជគុំជាប់រហើយផ្លែងភេទនេះបាទផាត់យុទ្ធវាយស្ដាំបដាយចូលដល់ខ្លួនចូលកែងបាត់ឆ្វេងមកផ្លែងទី2ចាំឌឺដាក់ទៅណាចលោះជើងឆ្វេងស្ដាំអត់ឈឺបាទឌឺចឹងណាទាត់ទៅជើងក៏ចឹងគោរបស់ផាត់យុទ្ធបាទមកជើងនេះគឺធ្វើជាប់ហើយផាត់យុទ្ធរួចបដួលតែម្ដងបាទលោកឆ្វេងផាត់យុទ្ធវាយស្ដាំដល់ខ្លួនឌឺឌឺវាយកែងមកអត់ចំចាក់ជើងស្ដាំរបស់ផ្លែងទី2ជើងស្ដាំពេងនេះទៅស្ដាំពីជើងគោអញ្ញាក្រោលឡើងស្នាតម៉ៃគួរបន្តទៀតលោកឆ្វេងវាយស្ដាំដល់ខ្លួនវាយឆ្វេងស្ដាំកែងមកលោកឆ្វេងកែងមករបស់ផាត់យុទ្ធកែងកែងដូចគ្នាអូយចូលអត់ជាងផាត់យុទ្ធកែងរបស់ផាត់យុទ្ធកែងសងទៅវិញ
បាទតែទៅកែកមកមិនយូរទេនឹងមានស្នាមហើយបើថាអាស្រ័យលើទីមុខដែរបាទតាទីមុខស្ដៅគឺស្នាមហើយគាត់ជួយរកថាយុទ្ធគាត់ស្ដាំចាប់ទៅកែកស្ដាំរបស់បាត់យុទ្ធដែរទឹកទី3ជិតបញ្ចប់ហើយអរិទ្ធលោកជួយរបស់បាត់យុទ្ធបីស្នាមបាទឡោះណាចាប់ទឹកទី3ចាប់ទឹកទី3នេះជាមួយនឹងថៃទឹកទី4បាទទឹកទី4ឧបត្ថម្ភដោយគូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតយើងទស្សនាផាន់ផាត់យុទ្ធហើយនឹងខ្លាំងទេចាំមើលអ្នកណាមានព្រៀបជាហើយសេនាកំពុងទៅមើលឱកាសហើយគូបបាយឬមិនបបាយហើយការរំលោភលក្ខន្តិកាបាទខ្លាំងទឹកតាមអោបសគ្រប់ទៅលើបាយចែងពីឡៃសញ្ញាមួយសិនដល់ទី4ហើយផាត់យុទ្ធវិញដូចជាប៉ះគ្នាបាទមិនសូវសម្រុកខ្លាំងទេបើតាមបច្ចេកទេសបាទចាប់ជើងរុញខ្លាំងគេមិនឲ្យបាទជើងស្ដាំរបស់ខ្លាំងគេកំពុងខ្លាំងគេកំពុងខ្លាំងគេផាត់យុទ្ធថាគេតែមកគោក្រហមបាយទៀតបាទសម្របាយលើកឡើងហើយកបាយតទៀតបណ្ដាំដៃរបស់ផាត់យុទ្ធបាទចំពោះផាត់យុទ្ធមួយដៃស្ដាំផាត់យុទ្ធពីរស្ដាំផាត់យុទ្ធសងស្ដាំខ្លាំងទៀតទៅវិញបាទការកបាយណាមកព្រៃទៅវិញបាយមកគួររបស់ផាត់យុទ្ធល្អណាស់បាទនេះល្បីហើយបាទពីសាប់មកបន្តហើយចូលលើវាយខោគួរចង្គង់គួរចង្គង់ដូចគ្រាបបាយឯណាក្រោយក៏ទាញនេះក៏ឲ្យអ្ហែងឯណាក្រោយបើសិនបបាយបាត់ហើយតោះទៀតតាមប្រកួតចាប់ដៃរបស់ផាត់យុទ្ធជួយស្ដាប់របស់ផាត់យុទ្ធអូហូយបាទតាជើងក្រោមផាត់យុទ្ធបាទបាត់បាល់ល្អណាស់ជួយផ្លាស់ទីអូទូតហើយក៏វាយបន្តទៀតវិញស្ដាំក្តាប់ដៃបាទនេះហើយទឹកលោកសុភីក៏ប្រាប់ថាវាយបាល់ពួរផ្លាស់ទីទៅបាទបើវាយលើមកចូលវាយក្រោមទៅលោកសុភីជាបោះជាប្រាប់បាទផាត់យុទ្ធបងនិយាយឲ្យចឹងសោយក្រោមជួយល្អណាស់អត់ត្រូវបាទអារកោះសេពក្រោមឯងអត់ត្រូវដាក់ដៃថែមួយទៀតក៏មិនត្រូវអមបាយទៀតហើយតែទី4សោយក៏ហើយចិត្តមួយនេះអូវាយមកក្រោមឡប់ទៅអត់ជាប់អមបាយទៀតបាទអមមួយណាស់ហើយក៏បបាយចឹងដែរពីនេះកម្លាំងនៅពេញទស្សនីយជនអត់ទាន់មានអ្នកណាមួយថយ power ទេបាទកម្លាំងនៅខ្លាំងដូចគ្នាវិញរបស់ផាត់យុទ្ធជួយស្ដាប់ផាត់យុទ្ធໄປតែក្រោមពេលនេះបាទការចូលរងហើយក៏អត់បបាយទៀតបំបាយចិត្តចិត្តបាទចូលរបស់ផាត់យុទ្ធផាត់យុទ្ធគេនឹងព្រៀបហើយគេໄປក្រោមមួយសិនឆ្វេងហើយក៏អោបគ្នាអាប់ក៏ជួយសบายទៀតរាប់ឲ្យទស្សនិកជនជាទីមេត្រីមិនទាន់ធ្វើនេះកាត់ឡើយទេគឺល្អដូចគ្នាបាទកលាករទៅពីររូបព្រោះត្រូវការ3បន្ទុកជាចាំបាច់ទាំងកម្ពុជាទាំងថៃផាត់យុទ្ធកម្ពុជាក្រហមគឺមាន3បន្ទុកក្នុងដៃហើយហើយផ្លេងធីបថៃនឹងក៏មានរបស់បន្ទុកទេ
បើជាថ្ងៃនេះវាតស៊ូគ្នាមកដល់ទី5បាទសន្តិសុខមែនទែនបាទកុំភ្លេចខានស្អែកបាទបើករដូវកាលថ្មីខ្សែក្រវ៉ាត់របស់ភេសជ្ជៈបើកម្លាំងនៅស្ទឹងមានជ័យវេលាមក6រងាបាទប្រកួត2គូបើកឆាដូចគូច័ន្ទបុណឿជាមួយនឹងរិទ្ធូលូគឺនៅប៉ាថៃរិទ្ធូលូប៉ាថៃចាប់ពីលឿនប៉ាឡាវបាទចំភពលិចខានស្អែកនេះបាទមកចូលរួមទស្សនាបានច្រាស់នៅបើករដូវកាលថ្មីប្រកួតខ្សែក្រវ៉ាត់បាទវាយឆ្វេងរបស់ផាត់យុទ្ធកែងឆ្វេងមួយទៀតអត់ចំគោលដៅកំពុងតែកាច់ផ្ទះជួងពេលផ្លែងនេះហើយក៏សុខញ្ញារូបភូមិមកជួទៅបងប្អូនក្រុមសីស្លាប់ទូទាំងប្រទេសបាទទេសនាកំសាន្តនៅក្នុងរាត្រីយប់ថ្ងៃសុក្រនេះអើហើយក៏ជួនពរឲ្យក្រុមសីទាំងអស់គ្រប់ខាងក្រុមគឺឲ្យដើរទៅមុខនិងធ្វើឲ្យអន្តរជាតិស្គាល់ពីពីលោកស្គាល់ថាសីស្លាប់ប្រជាជាតិកម្ពុជាគឺលបីបាទសរសើរបាទលោកអ្នកស្នាការប្រកួតតទៀតលោកឆ្វេងរបស់ផាត់យុទ្ធគាត់មកជួងស្លាប់ល្អមែនទេផ្លែទីបាក់កញ្ចក់របស់ផាត់យុទ្ធតើអត់បញ្ហាទេផាត់យុទ្ធនៅតែបាទសម្រុកចូលមកវាយជង្គង់បាន2 3ជង្គង់ទៀតបាទដូចថាប្រភពរបស់គេល្អហើយបានមកជួងចាំមកជួងស្ដាំ3មិញនេះគឺអត់មានសើបន្តិចទេហើយនៅតែបោះចំនួនមកមុខបាទសង្គមរបស់សង្គមប្រែគិតជានិចមកផ្ោះចំពោះគ្រប់ឡើងគិតបន្ទូ5នៅតាមតុយធិទស្សនិកជននឹងបញ្ចប់ហើយអនុថា3បន្ទូបានទៅកម្ពុជាថៃទេបាទគ្រាប់មកជើងមកយល់ហូតផាត់យុទ្ធ3កែឆ្វេងចាប់កាច់ជង្គង់ឆ្វេងរបស់ផាត់យុទ្ធកាច់ផាត់យុទ្ធផ្ដួលគូប្លែងគិតក្លាក៏ថៃតើគួរបន្តទៀតចលោបាត់យុទ្ធបាត់យុទ្ធចលោវាយស្នាមម្ដាយជាប់ទូកមុខជង្គង់ឆ្វេងចូលដងខ្លួនជង្គង់ស្នាមសើមពីផ្លែងធៀបក្លាកោថៃផ្លែងធៀបជង្គង់កាច់ទៅកាច់មកអញ្ញាកដាគ្រូប្របាក់ប្រើក៏ចាប់ទៅបាទបបែកជិតចាប់ទឹកហើយវាយឆ្វេងស្នាមល្អមែនទេបាត់យុទ្ធមកពេញពេញល្អណាស់ផ្ទាស់ជង្គង់ទៀតហើយសម្រាប់ផ្លែងធៀបអាយ៉ាងណាប្រគួតទៀតបាទហើយកលាស់កោដល់កលេចមួយក្រង LED មួយម៉ោងដល់ម៉ោងនេះបាទចាប់ទឹកទី5ហើយចំណូលបាទបន្ទុកបានទៅកម្ពុជាឬថៃសម្រាប់គូវិលជុំសន្សំបន្ទុកគូចុងក្រោយនេះគឺដាក់បន្ទុកដល់ចៅក្រុម5រូបបាទគឺមានជ័យនារ៉ាលោកជ័យនារ៉ាលោកឌីសុភាពលោកសានសៅយ៉ាងលោកពេជ្រសុផាន់និងលោកធុនសុភាទាំង5រូបនេះគឺដាក់បន្ទុកបាទយ៉ាងសុក្រិតហើយជូនដល់កីឡាករទាំង2រូបកម្ពុជានិងថៃចំណុច3បន្ទុកបន្ថែមបានទៅផាត់យុទ្ធឬក៏លេងធីបផលយុទ្ធភូមិប្រជាជាតិថៃផាត់យុទ្ធគេមិនបញ្ហាគេមាន3បន្ទុកដំបូងហើយគេយកឈ្នះថៃឈ្នះឡាវបាទអញ្ចឹងសម្រាប់កីឡាករឡាអាថៃវិញមកតាចាញ់មកប្រកួតនេះទៀតរៀងយ៉ាប់យ៉ែនមែនតើណាមានតែបន្ទុកទេក្នុងដៃតាមបុនសុធាក៏ទៅមុខហើយពីប្រកួតហូបសន្លប់ទាំងពីរបាទ6បន្ទុកពេញតែម្ដងបង្គោលក្រហមអាយ៉ារួចបានអ្នកប្រកួតហើយទីកាប់ទៅបាទ6បន្ទុកដែរហើយផាន់ផាត់យុទ្ធបាទគេឈ្នះបន្ទុក